ការអត់ធ្មត់វាលើសដែនកំណត់មែនទែនហើយឥឡូវហ្នឹងជនជាតិចិនហុចក្បាលទៅជល់ជាមួយនឹងកំភ្លើងរបស់ទាហានថៃតែម្ដងដោយកាហាយអស់ភាពអត់ធ្មត់ខ្លាំងមែនទែនហើយបងប្អូនទាំងបងប្អូនខ្មែរទាំងជនជាតិចិនដែលរស់នៅនៅលើដីខ្មែររកស៊ីនៅលើដីខ្មែររបស់យើងនេះយើងរកស៊ីនៅលើដីយើងសោះនៅលើដីខ្មែរសោះតែទាហានថៃនេះវាធ្វើឲ្យពួកយើងក្តៅកាហាយវាដោយសារតែភាពលោភលន់របស់ពួកវាហ្នឹងណាបងប្អូន ហើយឥឡូវហ្នឹងគឺជនជាតិចិនគាត់ក្លាហានដោយសារអីបងប្អូនដោយសារតែជនជាតិចិនគឺជាប្រទេសទី3ដែលមិនពាក់ព័ន្ធជាមួយនឹងជម្លោះព្រំដែនថៃនិងខ្មែរនោះទេដែលអញ្ចឹងគឺពួកគាត់ហ៊ានហើយដោយសារតែទាហានថៃគឺវាឲ្យហ៊ានធ្វើអីទៅលើជនជាតិចិនហ្នឹងទេបើសិនជាវាហ៊ានធ្វើអីទៅលើជនជាតិចិនជម្លោះវានឹងមានបញ្ហាកាន់តែធំហើយបើសិនជានៅតែបន្តបែបហ្នឹងទៀតមិនដឹងថាស្ថានភាពទៅថ្ងៃមុខទៀតមិនដឹងថាមានភាពយ៉ាប់យ៉ឺនយ៉ាងណាទេពួកអីទាហានថៃវាអត់ព្រមឈប់វាអត់ព្រមដកបលាលុះនឹងចេញតទៅសោះទង្វើរបស់ថៃគឺធ្វើឲ្យការរកស៊ីរបស់ខ្មែរក៏ដូចជនជាតិចិនគឺមានបញ្ហាប៉ះពាល់ទៅលើសេដ្ឋកិច្ចខ្មែរនិងជនជាតិចិនដូចគ្នាអញ្ចឹងគឺវាជារឿងមួយដែលរំខានដល់យើងខ្លាំងមែនទែនបងប្អូនហើយទាំងដែលយើងរកស៊ីនៅលើដីខ្មែរនៅលើទឹកដីខ្មែរសោះវាធ្វើឲ្យស្ថានភាពកាន់តែតឹងតែងតែម្ដងជម្លោះរវាងគ្នានឹងគ្នាអត់មានធូរស្រាលទេបើសិនជាពួកវានៅតែបន្តបែបហ្នឹង។